តោះបងប្អូនគ្នានេះខ្ញុំមកបង្ហាញតើតើទៅនឹងឧបករណ៍ចម្បាច់ដៃបងប្អូនគ្នាតោះចំពោះឧបករណ៍ចម្បាច់ដៃនេះគឺមួយគូតែម្ដងបងប្អូនហើយគីឡូធ្ងន់ម្ដងចាប់ពី10គីឡូរហូតដល់100គីឡូអញ្ចឹងបងប្អូនក្មេងៗមិនថាក្មេងមិនថាអ្នកហាត់ដំបូងគឺក៏អាចហាត់បានដែរបងប្អូនគ្នាអញ្ចឹងនេះមួយជាទៀតអញ្ចឹងខ្ញុំនឹងបង្ហាញតើតើទៅនឹងការកំណត់គីឡូនេះរបៀបនៃការមូអញ្ចឹងបងប្អូនអាចមូមកនេះមូដើម្បីឲ្យវាតឹងណាបងប្អូនមូចេះមកវាតឹងណានេះវាតឹងមូមកខាងឆ្វេងដៃតឹងណាបើមូទៅខាងស្ដាំដៃគឺវាធូរនៅកន្លែងហ្នឹងណាបងប្អូនគ្នាអញ្ចឹងយើងអាចរហូតដល់100គីឡូហើយកន្លែងនេះគឺវាមានលេខរាប់ទៀតពេលដែលយើងសួរការចម្បាច់មួយវាលេខរាប់លេខ1នេះណារាប់លេខ1តែម្ដងហើយបើសិនជាយើងចង់ឲ្យវាលេខទៅ00វិញយើងអាចចុចឲ្យយើងមូណាចុចមូចឹងមកនេះវាមកលេខ00វិញណាអូខេនេះឧទាហរណ៍0នេះ00នេះចឹងមកគឺ00ណាអញ្ចឹងយើងចម្បាច់មកមួយហើយចង់បន្ថយវិញគឺមូទៅស្ដាំបន្ថយគឺមូទៅស្ដាំបើតឡើងយើងមូមកឆ្វេងណាបងប្អូនគ្នាវាងាយស្រួលមែនតើហើយចំពោះរបៀបនៃការហាត់ផ្សេងនេះយើងមានតើតើរបៀបហាត់ច្រើនដែរសម្រាប់បងប្អូនអាចមើលអញ្ចឹងធម្មតាយើងហាត់តែចេះទេនេះហាត់តែក្បួនទី1សម្រាប់យើងកាន់ចេះណាបងប្អូនគ្នានេះកាន់ចេះណាប៉ុន្តែយើងក៏អាចក្បួនទី2គឺយើងកាន់មកចេះវិញវាយើងត្រឡប់មកវិញណាត្រឡប់មកវិញហើយក្បួនមួយទៀតគឺយើងអាចហាត់ចេះយើងប្រើជាមួយនឹងមេដៃណាចេះមកយើងប្រើជាមួយនឹងមេដៃសម្រាប់ដាក់នៅពីមុខវិញណានេះមេដៃសម្រាប់ដាក់ពីមុខអញ្ចឹងខ្ញុំបង្ហាញជូនកាន់បងប្អូនមួយទៀតគឺយើងកាន់ទៅខាងក្រោមវិញណាយើងដាក់ក្បាលមកមុខចេះមកហើយយើងកាន់ទៅខាងក្រោមហើយយើងប្រើម្រាម2ក៏បានម្រាម3ក៏បានដែរស្រេចលើបងប្អូនដែលចង់ហាត់ណាបងប្អូនអាចហាត់បានហ្នឹងគឺហើយមួយទៀតយើងប្រើម្រាមជាមួយនឹងមេដៃហើយនឹងច្អល់ដៃហើយមួយទៀតគឺយើងប្រើតាក់ទងទៅនឹងមេដៃសម្រាប់សកត់ធម្មតាហើយនឹងតាក់ទងនឹងម្រាមដៃ2ឬក៏ដៃ3ស៊ីសងលើបងប្អូនអាចហាត់បានអញ្ចឹងគឺល្អមែនតើសម្រាប់បងប្អូនដែលយកទៅហាត់ប្រាណយកជាមួយនឹងសាច់ដុំដៃធំរឹងមាំល្អណាបងប្អូនអរគ្នាមកគូតែម្ដងហើយអាចកំណត់គីឡូបានចាប់ពី10គីឡូរហូតដល់100គីឡូនេះគឺមួយអែមហ្មងសម្រាប់បងប្អូនដែលហាត់ប្រាណណាចង់បានសាច់ដុំដៃធំរឹងមាំល្អអីណែនាំបងប្អូនខ្លាំងមែនតើចំពោះឈុតឧបករណ៍ចម្បាច់ដៃនេះបងប្អូនអរគ្នាហើយចំពោះឈុតផ្សេងៗយើងក៏មានដែរចឹងបងប្អូនអាចឆាត់ចូល page Cambo Gym ឬក៏ទំនាក់ទំនងតាមរយៈលេខរបស់ពូហៀងផ្ទាល់គឺ015 8បាទអរគុណបងប្អូនច្រើនសុខភាពល្អសំណាងល្អ